បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈវេលានេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាកញ្ញាមានពេជ្ររីតាចេញវីដេអូថ្លែងអំណរគុណសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតិព្រឹទ្ធបណ្ឌិតដែលផ្ដល់មេធាវីឲ្យជួយរកយុត្តិធម៌ដល់នាងបាទតែមុននឹងចូលដល់ក្រុមសារនៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីកញ្ញាមានពេជ្ររីតាហៅយូប៊ីពិធីការនីទូរទស្សន៍មេធាវីនឹងជាអតីតបវរកញ្ញាមីស្ក្រេនកម្ពុជាបានចេញវីដេអូមួយថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចកតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ាឌីហ៊ុនសែនដែលបានផ្ដល់មេធាវីដើម្បីការពារក្តីនិងជួយរកយុត្តិធម៌ឲ្យកញ្ញានាពេលនេះការថ្លែងអំណរគុណនេះបានធ្វើឡើងបន្ទាប់ពីចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានអនុញ្ញាតឲ្យនាងនៅក្រៅឃុំជាបណ្ដោះអាសន្នបន្ទាប់ពីមានការដាក់ពាក្យស្នើនិងធានាដោយក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោហ៊ុនសែនដឹកនាំដោយលោកគីតិចតាមរយៈវីដេអូមួយដែលបណ្ដាញព័ត៌មានប្រញាវទទួលបាននៅព្រឹកថ្ងៃទី15ខែឧសភាឆ្នាំ2021នេះកញ្ញាមានពេជ្ររីតានិងក្រុមគ្រួសារបានជូនពរសម្ដេចតេជោហ៊ុនសែននិងបានបដិញ្ញាគាំទ្រសម្ដេចតេជោហ៊ុនសែនក្នុងការដឹកនាំប្រទេសជានិច្ចនិរន្តរ៍សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី14ខែឧសភាឆ្នាំ2021បានចេញបញ្ជាឲ្យក្រុមមេធាវីស្ម័គ្រចិត្តរបស់សម្ដេចចេញការពារក្តីនិងស្វែងរកយុត្តិធម៌ជូនកញ្ញាមានពេជ្ររីតារដ្ឋបាលទីបញ្ចប់បន្ទាប់ពីសម្ដេចបានជ្រាបអំពីរឿងរ៉ាវរហូតដល់មានការចាប់ខ្លួនសិល្បករនីរូបនេះក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោហ៊ុនសែនដឹកនាំដោយលោកគីតិចត្រូវបានអនុញ្ញាតឲ្យចូលខ្លួនស្រាវជ្រាវលើករណីកញ្ញាមានពេជ្ររីតានៅថ្ងៃទី12ខែឧសភាឆ្នាំ2021បន្ទាប់ពីមានការសង្ស័យថាមានភាពអយុត្តិធម៌បាទហើយអត្ថបទព័ត៌មានខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា